ដំណើរកំសាន្តទៅកប៉ុតកែបលងាចបែបលោបាចិច្ចអីចឹងណាចំណាយលុយអត់តិចហើយបានធ្វើកន្លែងច្រើនទៀតពួកខ្ញុំចេញពីម្ពឹងទៅនោះមក6ផឹកយាយទៅចេញហៀងលឿនដែរដល់សារចង់បានដែរបានច្រើនកន្លែងហ៎ហើយជីបានពាក់កណ្ដាលផ្លូវក៏ចូល 7-11 ទីអីញ៉ាំធ្វើពូពេលផឹកតិចសិនហើយបន្តមកពួកខ្ញុំជីមកដល់ផ្សារឈូកកន្លែងណាគេល្បីលក់មន់អាំងឆ្ងាញ់ពេលជីមកដល់កន្លែងហ្នឹងឃើញគេលក់មន់អាំងទីអាំងឡើងពេញនឹងមកមើលចេញមកឡើងតំណងហើយខ្ញុំក៏បានចូលទិញមន់មួយក្បាលតម្លៃ 25,000 ទុកញ៉ាំនៅតាមឡានហើយជីបានមកស្ទុះតិចមកពួកខ្ញុំក៏បានមកដល់កប៉ាល់បានសម្រាប់ចៃពេលដែលបានមកដល់វងមូលតរេនេះហើយអីដែលខ្ញុំដឹកឃើញមុនគេគឺនំប៉័ងអាំងនេះហ្មងនិយាយទៅឲ្យតែមកកប៉ាល់លោកណាក៏ដែរគឺដែរចោលហើយនំប៉័ងអាំងរបស់គាត់ហ្នឹងឯងគឺឆ្ងាញ់សាហាវហ្មងខ្ញុំទិញពីដើមតម្លៃអស់8000រៀលហើយបន្ទាប់មកខ្ញុំចូល Starbucks មុនគេ Starbucks នេះស្អាតខ្លាំងហ្មងទីតាំងមកគេឡើងល្អហ្មងនៅជាប់មាត់ទឹកតែថាខ្ញុំទៅពេលថ្ងៃយករៀងក្តៅតិចតែបើថាមកពេលល្ងាចអីអួយដឹងតែអែមហ្មងចេញពី Starbucks ខ្ញុំដើរមកកន្លែងសេះសមុទ្រមកមើលឲ្យចិត្តភ្នែកម្ដងមើលរាល់ដងធ្លាប់តែឃើញនៅតាមទិសាបោតែសភាពនៅតាមមាត់ទន្លេនេះហ่าឡើងស្អាតខ្លាំងហ្មងខ្ញុំអង្គុយលេងនៅនឹងមកស្ទុះហើយខ្ញុំក៏ធ្វើដំណើរទៅភូមិកប៉ាល់ពេញម្ដងខ្ញុំជិះពីកន្លែងសេះសមុទ្រមកដល់ភូមិកប៉ាល់នេះហ่ារៀងចិត្តគ្នាដែរទេប្រហែលជា15នាទីអីណាមកដល់ភូមិកប៉ាល់គេហ្នឹងគឺគេតម្រូវឲ្យយើងត្រូវទិញសបត់ហើយតម្លៃក្នុងមកសបត់ហ្នឹងគឺតម្លៃ10000រៀលប៉ុន្តែយើងអាចយកសបត់ហ្នឹងទៅដូរជារបស់ញ៉ាំបានដូចជាតកក់ឈូហើយនឹងផ្អែមអីជាដើមនៅកន្លែងហ្នឹងគេរៀបចំចេញមកឡើង clean ហ្មងហើយឡើងធំខ្ញុំចំណាយពេលឡើង 2-3 ម៉ោងដែរហើយនៅអត់ទាន់សាប់កន្លែងរបស់គេទៀតអ្នកដែលបានមកដល់ខេត្តកប៉ាល់ហើយមិនគួរមកដំឡើងមកកន្លែងនេះទេខ្ញុំរែកដៃដល់លើដប់ហ្មងខ្ញុំធានាទៅដល់ហើយដល់តែអត់ខកបំណងទេខ្ញុំចេញពីភូមិកប៉ាល់ហ្នឹងប្រហែលជាម៉ោង2ជាងហើយក៏ឈ្មោះទៅខេត្តកែបខេត្តកែបហ្នឹងមិនតែញ៉ាំបាយឆាប់10000ហ្នឹងឯណាអត់ទេគឺទៅលេងឆ្នេរអង្កែតាមផ្លូវទៅឆ្នេរអង្កែហ្នឹងឡើងស្អាតហ្មងដោយសារតែផ្លូវគេទៅតែធ្វើថ្មីយកបន្ទាប់ពីជិះបានប្រហែលជាកន្លះម៉ោងខ្ញុំបានមកដល់ឆ្នេរអង្កែហ្នឹងហើយខ្ញុំចូលញ៉ាំអីនៅហ្នឹងហើយអង្គុយលេងបានមកស្ទូហើយថតរូបថតអីហើយពួកខ្ញុំក៏រៀបចំអាវ៉ាន់មកបំពេញវិញខ្ញុំទៅឆ្នេរអង្កែហ្នឹងតម្លៃអសើថ្លៃដូចនៅកែពេកតម្លៃគេចេញមកសមរម្យអាចទទួលយកបានខ្ញុំចេញមកបំពេញវិញហ្នឹងម៉ោងប្រហែលជា4ជាងហើយនៅតាមផ្លូវជិះមកបំពេញវិញហ្នឹងគេលក់ដងក្រអូបឡើងនៅពេញផ្លូវចុងថ្ងៃខ្ញុំក៏ឈប់ទិញដងក្រអូបញ៉ាំ2ផ្លែហើយមួយផ្លែគេហ្នឹងតម្លៃដូចជា5000រៀលលក់នៅហ្នឹងក៏ឡើង friendly ជាមួយយើងហ្មងហើយពួកខ្ញុំក៏បានមកដល់បំពេញវិញប្រហែលជាម៉ោង6ជាងហើយសម្រាប់មកពួកខ្ញុំទៅគ្នា4នាក់ហ្នឹងច្នៃម្នាក់អស់ធំតា30រៀលជាងឯងពួកខ្ញុំច្នៃអស់តិចហ្នឹងដោយសារតែពេលញ៉ាំអីពួកខ្ញុំចែកគ្នាជា4នាក់ហើយមួយទៀតពួកខ្ញុំអត់ចូលញ៉ាំអីឡើងថ្លៃថ្លៃក្នុងហាងអីឯងចូលញ៉ាំរបៀបធម្មតាធម្មតាទេចុងវីដេអូទៅកែភ្នំទឹកកប៉ាល់របស់ខ្ញុំមកគឺចប់ហើយមានតែប៉ុណ្្នឹងឯងបាយបាយ